បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានស្វាយធំមែនតើនេះស្វាយធំណាបងប្អូនហ្នឹងហើយជួបគ្នានៅវីដេអូថ្មីទៀតហើយបងប្អូនហ្នឹងហើយហើយកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងអូបងប្អូននេះសាច់ស្វាយល្អមែនតើឥឡូវចាំយើងចិត្តឲ្យយើងភ្លក់មើលមើលថាឆ្ងាញ់អត់តែដល់ឆ្ងាញ់អូចិត្តមកលើឆ្វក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 បាញ់ទឹកហ្មងបងប្អូនអូយបាញ់ទឹកឆ្វាចឆ្វាចហ្មងបងប្អូន ជាតិបងប្អូនអើយអឺចាំតិចបងប្អូនខ្ញុំយកកបាត់ផ្លែតបាទកបាត់មកហើយបងប្អូននេះឥឡូវរកកន្លែងទុកកបាត់នេះសិនបាទយ៉ាយ៉ាបាទឥឡូវចិត្តស្អាតហើយយ៉ា ស្អីជាប់អេហ្នឹងហើយបងប្អូនកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំមួយហងហើយចុះសម្រាប់បងប្អូនមានធ្វើវីដេអូដាក់ YouTube នៅបាទធ្វើជារៀងរាល់ថ្ងៃដែរបងប្អូនហ្នឹងហើយនេះ Oh my god អូផ្អែមផ្អែមណាស់បងប្អូនអត់ជូរទេផ្អែមហើយឆ្ងាញ់ឆ្ងាញ់បងប្អូនឆ្ងាញ់ផ្អែមហ៎នេះផ្អែមបងប្អូនចឹងសម្រាប់បងប្អូនដែលគាត់មានបំណងចង់ធ្វើវីដេអូដាក់ផុសដាក់យកផុសដាក់លើ YouTube ហ្នឹងហើយបន្តការធ្វើទៀតបងប្អូនហ្នឹងហើយយើងនឹងជោគជ័យបងប្អូនធ្វើទៅមតនៈទៅមតនៈមតនៈទៅមតនៈបងប្អូនខិតខំទៅដូចខ្ញុំអញ្ចឹងខ្ញុំមាន channel មួយទៀតបងប្អូន channel មួយទៀតហ្នឹងគឺខ្ញុំថតបែបឲ្យក្មេងមើលអញ្ចឹងណាក្មេងបរទេសស្រុកក្រៅមើលអញ្ចឹងណា content ហ្នឹងហើយខ្ញុំថតរបៀបកូនឡានហើយទឹកកតាទឹកអីអញ្ចឹងណាបងប្អូនហ្នឹងហើយវាល្អដែរល្អដែរគេមើលច្រើនបងប្អូនមើលច្រើនអឺធ្វើអញ្ចឹងទៅធ្វើ2 3 4 channel ទៅបងប្អូនធ្វើរបៀប vlog ដូចខ្ញុំមួយធ្វើបែបបរទេសឲ្យគេមើលមួយអញ្ចឹងទៅហ្នឹងហើយឲ្យស្រួលពេលយើងគ្រប់កោការទៅយើងបាន2 channel អីចឹងទៅហ្នឹងហើយខ្ញុំអត់តន់ជោគជ័យអីប្រហែលទេបងប្អូនខ្ញុំអត់តន់ជោគជ័យទេបងប្អូនទុំបានថា50%ទេខ្ញុំអត់តន់បានជោគជ័យទេអញ្ចឹងបើសិនជាបងប្អូនចង់ចាប់ពីថ្ងៃហ្នឹងទៅធ្វើធ្វើរួមគ្នាជាមួយខ្ញុំខ្ញុំអីធ្វើទៅបងប្អូនយូរយូរទៅបាន100%ហើយពេលយើងធ្វើបានណាមួយទៀតបងប្អូនបើសិនជាយើងចង់ពេលស្នើសុំហ្នឹងឲ្យបានឆាប់រហ័សត្រឹមតែរយៈពេល2ថ្ងៃអី3ថ្ងៃអីOK បងប្អូនអាចធ្វើចេះបានបងប្អូនទៅបង្កើតGoogle AdSense បង្កើត Google AdSense ហ្នឹងចាប់ពីថ្ងៃហ្នឹងទៅទៅដូចខ្ញុំអញ្ចឹងខ្ញុំអត់ទាន់បង្កើតទេអញ្ចឹងខ្ញុំទៅផ្ទះវិញខ្ញុំនឹងបង្កើត Google AdSense ហើយអញ្ចឹងកាលណាយើងបង្កើត Google AdSense ទុកហើយ Google AdSense យើងងំរកបាន subscribe យើងតម្រាំនឹងរកបានមក Google AdSense យើងនឹងមានអាយុកាលល្អអញ្ចឹងតែកាលណាពេលយើងអត់ទាន់បង្កើតហើយពេលយើងគ្រប់គោលការណ៍ហើយបានយើងបង្កើត Google AdSense យើងវាអត់សូវសុខភាពល្អទេអញ្ចឹងគេនៅមើល Google AdSense យើងអីចឹងណាតែបើយើងបង្កើតឲ្យហើយវាអាយុកាលដូច2 3ខែអញ្ចឹងបានយើងគ្រប់ channel គ្រប់អីស្នើលុយ Google AdSense យើងក៏ល្អដែរអញ្ចឹងគេអត់មើលអីច្រើនទេព្រោះគេមើលហើយហើយគេមើលហើយអញ្ចឹងបើសិនជាបងប្អូនអត់ទាន់មាន Google AdSense ហ្នឹងទេបងប្អូនយកទៅស្នើសុំភ្លាមភ្លាមបង្កើតភ្លាមភ្លាមស្នើសុំភ្លាមភ្លាមគេនៅមើលរយៈពេលយូរយូរអញ្ចឹងបើសិនជាបងប្អូនបង្កើតពីឥឡូវបង្កើត Google AdSense ពីឥឡូវទៅអញ្ចឹង Google AdSense ហ្នឹងគេមើលហើយគេមើលហើយមើលអីហើយអីហើយហើយដល់ពេល channel យើងមួយខែឬពីរខែទៀត។ គ្រប់គោលការណ៍យើងដាក់ Google AdSense ចូលទៅគឺ connect auto បន្តិចហ្មងអាហ្នឹងគេអត់ចាំមើលចាំអីយូរទេបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនជួយអីបងប្អូននាំគ្នាបង្កើត Google AdSense ទៅហើយយើងធ្វើវីដេអូលេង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 ហើយធ្វើឲ្យវីដេអូហ្នឹងមិនមែនលេងលេងណាបងប្អូនធ្វើលក្ខណៈថាពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃចំណាយពេលវេលាមួយ YouTube ឲ្យច្រើនតិចទៅវានឹងផ្ដល់ផលឲ្យយើងហើយបងប្អូនហើយយើងផលិតវីដេអូគឺឲ្យមានគុណភាពឲ្យមាន quality បើយើងប្រាប់ពីចំណេះដឹងយើងនិយាយប្រាប់គេទៅដូចខ្ញុំអញ្ចឹងខ្ញុំនិយាយប្រាប់ពីចំណេះដឹងហើយការដើរលេងការញ៉ាំអីឲ្យបងប្អូនមើល channel មួយនេះគឺមានគ្រប់បែបគ្រប់សន្តានមែនតើណែដូចបងប្អូនបានឃើញអញ្ចឹង channel ខ្ញុំគ្រប់មានថតរឿងមានថតបែបកំប្លែងក្រៅឆាកប្រភេទញ៉ាំប្រភេទធ្វើម្ហូបប្រភេទមេរៀនហ្នឹងហើយគ្នាមេរៀនខ្ញុំប្រាប់អ្នកទាំងអស់គ្នាយល់យល់ខ្លះខ្លះអញ្ចឹងទៅខ្ញុំយល់កន្លែងណាខ្ញុំប្រាប់អ្នកទាំងអស់គ្នាអីចឹងទៅហ្នឹងហើយ OK ហ្នឹងហើយហើយកុំភ្លេចជួយ Subscribe channel YouTube ខ្ញុំញ៉ាំផង បងប្អូនទាំងអស់គ្នាហ្នឹងហើយវីដេអូយើងមានតែប៉ុណ្្នឹងហើយសង្ឃឹមថាពុកម៉ែបងប្អូនកុំភ្លេចជួយតាមដានទស្សនាវីដេអូនេះផងហ្នឹងហើយអរគុណច្រើន bye bye. Subscribe channel YouTube ជួបគ្នានៅវីដេអូក្រោយ។